នៅក្នុងវីដេអូនេះលោកប្អូនចត្រានឹងធ្វើការបើកបង្ហាញមុខក៏ដូចជាឈ្មោះជនដែលបានយកនិងកេងចំណេញថវិកាដែលជាថវិកាសប្បុរសជនក៏ដូចជាថវិកាកាកបាទក្រហមដែលបានផ្ដល់ក៏ដូចជាប្រកេនទៅដល់លោកប្អូនចត្រាដើម្បីមកព្យាបាលនៅប្រទេសឥណ្ឌាហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយ share ចែករំលែកឲ្យបានច្រើនៗដើម្បីរកយុត្តិធម៌ឲ្យលោកផងបាទហើយនៅក្នុងវីដេអូនេះខ្ញុំប្រកាសណាសូមស្នើឲ្យលោកប្អូនចត្រានិយាយឲ្យអស់បាទបុគ្គលដែលមកទាំង3នាក់ហ្នឹងមានខ្ញុំប្រកាសណាខ្ញុំបាទរដ្ឋីកូនខ្មែរអង្គរព្រះសង្ឃយិនវាយក៏ដូចជាបុគ្គលថនមេងហៀងតើក្នុងចំណោម3នាក់ហ្នឹងអ្នកណាយកស្អីខ្លះអ្នកណាបានយកថវិកាដោយគ្មានការអនុញ្ញាតអីខ្លះណាស៊ីស៊ូអីខ្លះដកយកថវិកាដោយគ្មានការអនុញ្ញាតអីខ្លះធ្វើរឿងទាំងឡាយដែលខុសស្អីខ្លះសូមលោកប្អូនចតានិយាយទាំងអស់មកសូម្បីតែខ្ញុំប្រកាសណាក៏លោកប្អូនចតាអាចនិយាយបានជាសាធារណៈប្រាប់ប្រសិនបើខ្ញុំប្រកាសណាមានការយកលុយឬក៏កັບកេងថវិកាណាមួយដែលបងចត្រាឃើញហើយនឹងតាមទាន់អញ្ចឹងលោកប្អូនចត្រាក៏អាចនិយាយជាសាធារណៈនៅមុខខ្ញុំប្រកាសណាក៏ដូចជាបង្ហាញនៅមុខកញ្ចក់ទូរស័ព្ទនេះផងដែរអញ្ចឹងតាក់ទងជាមួយនឹងអ្នកដែលមកគឺមាន4នាក់4នាក់អង្គគឺព្រះសង្ឃ2អង្គនិងកុហក2នាក់ខ្ញុំបាទរដ្ឋីកូនខ្មែរអង្គរលោកប្អូនចត្រាព្រះសង្ឃយិនវាយក៏ដូចជាប្រសក់ថនមេងហៀងអញ្ចឹងនៅក្នុងចំណោម4នាក់ហ្នឹងតើអ្នកណាខ្លះជាអ្នកយកថវិកាទៅចាយវាយប្រើប្រាស់កេងចំណេញជាប្រយោជន៍ផ្ទាល់ខ្លួនដោយគ្មានការអនុញ្ញាតឬនឹងមិនបានប្រាប់ឲ្យលោកប្អូនដឹងអញ្ចឹងសូមលោកប្អូនមានសង្ឃដីកាបង្ហាញប្រាប់មហាជនឲ្យទាំងអស់គ្នាបានដឹងក្នុងនាមលោកប្អូនជាម្ចាស់ថវិកាហើយដឹងរឿងនឹងច្បាស់ជាងគេបំផុតអញ្ចឹងសូមលោកម្ចាស់មានសង្ឃដីកាអូចម្រើនអូញោមសមាភិបពិខុតនចត្រាដែលមានជំងឺខូចលៀនដែលញាតិញោមជួយអាត្មាមកព្យាបាលដល់អាត្មាមានរឿងច្រើនណាស់ញោមមករៀនអាត្មាអត់ដែរសប្បាយចិត្តទេហើយអាត្មាក៏មុនពីដើមមកអត់ចោលឲ្យមានរឿងនឹងកើតឡើងដែរអាត្មាចង់សម្របសម្រួលមួយពួកគាត់តែពួកគាត់អត់ព្រមហើយចឹងអាត្មាក៏សម្រេចចិត្តថាអ្នកមកបង្ហាញថាអ្នកដែលបានយកបច្ច័យដែលញាតិញោមអេនឲ្យអាត្មាហ្នឹងមកព្យាបាលហ្នឹងអស់ឥឡូវហ្នឹងអ្នកដែលយកហ្នឹងគឺអត់យកលុយអាត្មាប្រើប្រាស់គឺអត់មានប្រាប់អាត្មាជាម្ចាស់លុយទេអត់ដកដោយចិត្តឯងហើយដកនោះមិនមែនដកម្ដងពីរដងដកច្រើនដងអាត្មាតែយកយករហូតហើយដកលុយហ្នឹងមានអាត្មាប្រាប់ឈ្មោះមកទៅរបស់យិនវាយហើយនឹងញោមប្រុសថនមេហៀងអត់បានយកលុយអាត្មាទៅនេះច្រើនណាស់ញោមអើយចំនួនចិត្តពីរនាក់នេះមិនមែនម្នាក់ទេសរុបទៅមានថាទាំងលុយថវិកាដែលបានមកដោយឧទាហរណ៍ទាំងកាក់បាត់ក្រហមទាំងលុយដកផ្សេងផ្សេងហើយនឹងលុយចុងក្រោយនេះជាង20000ហ្នឹងវាសរុបទាំងអស់ខ្ទង់30000ដុល្លារជាងបាទហើយឥឡូវនេះលុយអាត្មាលុយដុល្លារសល់ដល់9000ទេញោមអើយហើយឥឡូវនេះការព្យាបាលអាត្មាត្រូវការចំណាយថវិកាច្រើនទៀតហើយអាត្មាក៏ចោលបានបច្ច័យដែលញាតិញោមអេនអាត្មាហ្នឹងគឺដែលគាត់យកទៅចំណាយធ្វើអីហ្នឹងគាត់អាត្មាវិញមកអាត្មាសូមថាលុយបច្ច័យដែលមកមិនហ៊ានមានដូចជាលុយ1000ដុល្លារថ្លៃអ៊ំសូដែលគាត់ហក់អាត្មាហើយលុយថ្លៃ1500ដែលគាត់ថា10000ថៃហ្នឹងគាត់អត់បានចាយលុយទេអត់ដកលុយអាត្មាដល់រៀនចាយទាំងអស់ហើយលុយសម្រាប់យន្តហោះដែលអត់ដកអត់មានប្រាប់អាត្មាទេអត់ស៊ីសុខពីអ្នករបស់យន្តវាយដកលុយយន្តហោះនេះចិត្ត3000ដល់ពេលអាត្មាមកសួរលុយអត់ថាអាណាដកលុយបងអូនចិត្តយន្តហោះពីអ្នកមកមិនហ៊ានអស់ហើយហើយពេលអាត្មាថាមិនបានរបដកលុយអាត្មាចឹងលុយហ្នឹងអាណាទៅឲ្យថ្លៃពេកមិនរបដកមានប្រាប់ស្មាមួយម៉ាត់ហើយស្មាពេលអត់មាន ណែនិយាយបំផកដាក់អត់អីខ្លះខ្លះហ្នឹងញោមអាត្មាមានថាយើងលុយសល់ប៉ុន្មានបងដកអឺសល់10000ប្រហែល14000អីទេពេលហើយអត់មកយកលេសបងប្អូនអូអាត្មាឡូវអេនៅអាត្មានោះបាញ់អត់2000មើលចាំអាណាបាញ់អីវិញពេលនោះអាណាតន់ចិត្តបាញ់ឲ្យ2000បន្ទាប់មកបានអាឡះមកក្រោយមកអត់អានបងប្អូនបាញ់គ្រប់មកឲ្យថ្លៃពេកហើយអាណាឃើញថាអូឥឡូវលុយនេះសម្រាប់ឲ្យថ្លៃពេកមកហាមដកគាត់ថាណាលុយអត់ដកទេស្រាប់អត់អូខ្មែរប៉ុន្មានហើយលុយនឹងថែមឲ្យថែមឲ្យប៉ុន្មានពាន់ទៀតថែមអស់6000 6000ទៀតអូពេលមកអត់អូខ្មែរឲ្យមកនេះវិញខ្មែរឲ្យនេះហ្នឹងមកយកលុយហេតុអីបានឲ្យគេមកយកលុយនេះពួកអីអមកសង្ស័យថាមិនបានអឺបានប្លុកបាត់លុយ ដកបាត់លុយបាត់លុយហើយឲ្យនេះមកខ្លាចបាត់លុយអស់ឲ្យគេមកយកលុយហើយទៅដើម្បីស្រួលដើម្បីពេលហើយអត់ហាស្មាឲ្យមកទីយកទុកអត់ឆ្លើយប្រហែលថាបងប្អូនអើយលុយហ្នឹងអាត្មាអាណាយកប្រើប្រាស់អស់ហើយអាណាមានបញ្ហាព្រោះថាអាណាចោពេលអាត្មាថានេះលោកមកមិនដកលុយអាណាអត់មានប្រាប់អាណាប្រមាថណាហើយអត់មានប្រាប់អត់មានតំណែងអត់មានប្រាប់អស់ហើយពេលហើយអាត្មាថានោះលោកមកលោកដកអាណាលោកមកត្រូវប្រាប់អាណាប្រមាថដែរហើយមកមិនត្រូវដកលុយទាំងអស់ដែរត្រូវដកឲ្យអាណាពាក់អាណាដើម្បីមួយនឹងអាថារឿងធំណាស់ព្រោះថ្នាក់អាណាចោអីណាហើយអាត្មាថានេះលោកមិនដែរលោកមកមិនអ្នកបើកឡានណាហើយអីបានទៅលោកមកអ្នកទិញសងលុយឡានអីអ្នកមកត្រូវអ្នកសងហើយអាថាបញ្ហាអីដល់អាការមិនហូបប្រាប់អាត្មាឲ្យមកធីថាអស់120,000ទេក្រោយមកប្រាប់ថាអស់40,000មកមកអត់នេះទៅអត់អត់ផុសអាហ៊ុនអាណាចោនោះញោមឡានមកព្រុសទេអាព្រុសយើងតម្លៃមិនដល់10000ទេណាហើយលេងអត់ហាក់អត់យកលុយអស់ដល់40000ថាហើយឥឡូវរឿងហ្នឹងរឿងហ្នឹងយើងដោយសារតែយើងចាប់បាននឹងកន្លះអូអត់ចាប់បានច្បាស់ហើយបើសិនជាអត់ទេមិនស្រួលមកយកលុយថែមទៀតយកលើកមុនហ្នឹងយក6000មកទៅវិញមកសុំបងប្អូនឥឡូវសុំផ្លាយសមុទ្រយន្តហោះអាត្មាអត់ទៀតខ្ញុំអត់មានណានិយាយបំហូរដាក់អត់អាត្មានិយាយដកលុយរាប់ម៉ឺនអាត្មានិយាយមិនអត់ស្រួលតែអត់ទេដល់ពេលអាត្មាឥឡូវនេះអាត្មាត្រូវការចំណាយលុយអឺជំរឿជំរឿអាត្មាវាពិបាកហើយព្យាបាលហើយចំណាយអត់ច្រើនអាត្មាសុំរបរឥឡូវណាសុំលុយមកព្យាបាលវិញមកណាលុយមិននៅមិនគ្រប់ទេនឹងចំណាយច្រើនទៀតហើយអត់ដល់ហើយណាអានេះទំនួលខុសត្រូវរបស់បងប្អូនឯងថារបថាអាណាធ្វើតាមច្បាប់ចុះរបអត់មានអាណិតអាណានេះអីអាណាត្រូវការលុយរបធ្វើតាមច្បាប់របដកលុយអត់មានប្រាប់អាណាចាស់លុយមួយម៉ាត់ហ្នឹងហើយដកលុយតាមពីនៅខ្មែរមកដល់នេះពីអ្នកមកមិនហ៊ានហ្នឹងហើយមកមិនហ៊ានហ្នឹងហក់អាត្មាច្រើនហ្នឹងញោមហើយអាត្មាអរឿងលុយ1000អូ1000ដុល្លារថាបានយកពីខាងក្រុមហ៊ុនពេលហើយឥឡូវសុំលុយលោក1000សុំសុំហានអូនអូនលុយច្រើនណាស់ឥឡូវនេះអាណាសុំ1000មកហើយសេវាព្រោះអីខាងក្រុមនោះអែមឲ្យអាណាទេហើយនឹងពេលហើយថាលុយនោះអ៊ំប្រាប់អឺពីណាអីណាអឺលាក់អានោះយកលុយពីរបបអឺរបបពិសីដល់បាត់ដំបងហ្នឹងហើយអត់ថាពេលអាត្មាសម្រាប់ចិត្តពេកអាត្មាក៏សម្រាប់ចិត្តប្រាប់របស់ខ្ញុំវាយទៅថាមកមិនហ៊ានសុំអូសុំពាន់ចឹងម្ចាស់សុំលុយនឹងវិញណែឥឡូវអាណាអាត្មាសុំលុយនឹងមកវិញសម្រាប់ឲ្យថ្លៃពេទ្យហើយអាលុយព្យាបាលអលុយមកមើលជំងឺជំងឺថែអាត្មា3ខែណានឹងញោមអត់បានមើលថែអាត្មាទេញោមមកដើរលេងហើយមកចោលថាមើលថែអាត្មានេះអ្នកណាមើលថែអាត្មានេះនេះបងធីទេអត់នៅវាយមើលអាត្មារហូតតែពួកមានរបបនេះដែលមកដល់ថតមកផ្លេតសម្ដែងដល់ឲ្យញោមនៅខាងនេះនេះមុជទឹកឲ្យអានេះធ្វើបាយអាហារឲ្យដល់ពុតពួករបបសម្ដែងមកផ្លេតហើយអនមគ្នានោះនេះរបបនេះសៅដល់មកយប់ឡើងមក3បានបានសៅហើយមក2 10បានរបបក្រោក អាណាមកពីលេងឈាមវិញអត់មានហាន់អាណាធ្វើឆានមានរបរធីបំរើរហូតរបរឆាននៅខ្វេហើយលោកថាមើលថែស្របលោរបរនិយាយខុសអាប់ពុតអស់អាណាមិនស្មានថារបរចូលរឿងលុយ1500ណាហើយលោក1500ឡាហើយរបរដកចែកគ្នាស៊ីស៊ុះអត់មានប្រាប់អាណាហ្នឹងមិនបានសួរបងឯងថាបងឯងមិនបានឲ្យទេមានតានោះជុំគ្នានៅវត្តហាន់អស់មាន5នាក់របស់មេលីងដាក់មកមេលីងមកដល់ដល់លុយនៅរបស់ខ្ញុំឡាយអត់ដល់នេះលុយម្នាក់1500រហូតអឺចិត្តរហូតអាឲ្យពេលនោះបានឃើញថាអូមកអេមកមើលថែយើងយើងចាយមែនអត់មកទៅហើយពេលហ្នឹងខ្ញុំថានឹងអង្គុយនឹងដែរតែដឹងរឿងទេគឺអូនឲ្យក៏យើងក៏គិតថាលោកឲ្យហើយអត់ដឹងតែអាពិតអត់មកដល់នេះអត់អត់បានយកអាលុយលោកចាយទេអត់ចាយលុយអាស្មាដែរដល់អស់នេះដល់ពេលដែលជាប់ហើយក្រោយមកកណាមានសួរថាលុយហ្នឹងលោកបងឯងសួរមកទីសួរថាបងលុយហ្នឹងអឺបងមិនឲ្យអត់ស្មានណាស្មាទេអត់ចាយខ្លួនឯងក្រោយពីហ្នឹងបងខ្ញុំដឹងរឿងហ្នឹងដឹងទេរឿងលុយហ្នឹងហើយកាក់បាត់ក្រហមឲ្យ3000អូដល់បាត់ទៅអាឡៃនេះអត់មិនត្រូវដកនេះស្មាទេព្រោះអីកាក់បាត់ក្រហមគេឲ្យកាក់បាត់ក្រហមឲ្យហើយហើយថាសម្រាប់មកចាយហ្នឹងហើយអត់ដកដកពេលដកឲ្យស្មានឃើញថាជួយជួយថាថារបស់អូននោះតាមពិតទៅអាលុយ3000ហ្នឹងគឺកាក់បាត់ក្រហមគាត់បានទឹកចិត្តគាត់គាត់ឲ្យយើងមកចាយវាហើយប៉ុន្តែមិនត្រឹមតែមិនចាយទេយកលុយទៅទិញរបស់របរផ្ទាល់ខ្លួនហើយយកលុយ1500ហើយមកដល់ពេលនេះគឺយកលុយលោកចាយទៀតហើយអត់មានលុយយកមកតាមខ្លួនទេហើយតែសុំអាត្មារហូតស៊ីស៊ុដងបានដង100មក200ហើយអីសាប់អីទិញសុំសុំឲ្យអស់អាត្មាហ្នឹងតម្លៃប៉ុន្មានក្នុងទូរស័ព្ទហ្នឹងជា800អឺសុំក្រៅទៀតហើយជាអាត្មាហ្នឹងអឺនិយាយថាលោកប្អូនអញឲ្យតែពិតស្មាមិនបានអញឲ្យទេអត់សុំអូនអូហើយសុំទៀតតាតានោះលោកអាម៉ាអត់សុំហើយលោកអាម៉ាហ្នឹងលោកអាម៉ាហ្នឹងលុយចូលបាញ់ចូលកង់បានបានលុយក្រៅបានមែនទេលុយក្រៅគឺអត់យកអស់ហើយអត់យកលុយញើតអញអាម៉ាទៀតហ្នឹងហើយអញ្ចឹងអាហ្នឹងទៅមករឿងលុយអាម៉ាខ្ញុំនៅផ្ទាល់ខ្ញុំដឹងហើយតើតងជាមួយរឿងផ្សេងផ្សេងមួយលោកប្អូនសុំលុយសុំអីខ្ញុំសួរលោកប្អូនលោកប្អូនប្រាប់ខ្ញុំអញ្ចឹងទៅហើយតាក់ទងជាមួយនឹងមកនេះខ្ញុំសុំនិយាយអាហ្នឹងខ្ញុំកណាសុំម្ដងឥឡូវតាក់ទងមួយរឿងមកករណីដែលដែលទាញខ្ញុំចូលគឺករណីទូរស័ព្ទគឺព្យាយាមយកទូរស័ព្ទទិញយកលុយលោកទិញទូរស័ព្ទហើយឲ្យទូរស័ព្ទគាត់ឲ្យខ្ញុំហើយគាត់ព្យាយាមឲ្យខ្ញុំនឹង log in អីចូលអីចឹងណាហើយខ្ញុំក៏បាននិយាយមួយលោកប្អូនពិតទេខ្ញុំអត់មាត់ច្រើនទេព្រោះខ្ញុំដឹងថាគាត់ធ្វើរឿងទាំងអស់ហ្នឹងវាមិនត្រឹមត្រូវទេអញ្ចឹងខ្ញុំក៏ប្រាប់លោកប្អូនថាលោកប្អូននៅទូរស័ព្ទរបស់គាត់លោកប្អូនយកទៅទុកទៅបើសិនតែគាត់សុំទិញទូរស័ព្ទអាហ្នឹងយើងមិនចង់ឲ្យវាមានឆ្លោះអីចឹងណាមិនចង់ឲ្យមានការអន់ចិត្តព្រោះយើងកំពុងជួយលោកខ្ញុំអត់ចង់មានបានអីក្រៅពីចង់ជួយលោកមកឥណ្ឌាឲ្យបានព្យាបាលទេចឹងហើយខ្ញុំក៏ឲ្យទូរស័ព្ទលោកប្អូនតាំងលោកប្អូនទូរស័ព្ទនេះគឺកណាអត់យកទេព្រោះកណាអត់ចូលរួមក្នុងការយកលុយហ្នឹងទៅទិញរបស់របរផ្ទាល់ខ្លួនទេហើយទី1ហើយទី2ក្រោយមករឿងគាត់ទាញខ្ញុំចូលរឿងកាមេរ៉ាកាមេរ៉ាហ្នឹងក៏ប៉ិតណាតម្លៃ200ដុល្លារ200ដុល្លារហ្នឹងខ្ញុំគិតមុនខ្ញុំគិតថាយកមកខ្ញុំថតឲ្យលោកផ្ទាល់ព្រោះដោយសារអីញាតិញោមក៏ចង់ដឹងសុខទុក្ខលោកចឹងណាបាទប៉ុន្តែក្រោយមកគឺខ្ញុំគឺខ្ញុំអត់ចង់ឲ្យមានបញ្ហាគេថាខ្ញុំនឹងកេងចំណេញលុយលោកខ្ញុំក៏យកលុយខ្លួនឯងឲ្យលោកវិញហើយហើយតាក់ទងជាមួយនឹងរឿងរបស់ហ្នឹង clear ហើយបាទហើយខ្ញុំចង់ប្រាប់បងថាហើយខ្ញុំជួយលោករាប់ពាន់ដុល្លារតាំងពីលក់ក្រូចអីហើយខ្ញុំទៅជែកកេងចំណេញលុយ200ដុល្លារហ្នឹងមែនបំណងខ្ញុំគឺល្អខ្ញុំចង់ឲ្យលោកខ្ញុំចង់បង្ហាញសកម្មភាពលោកដែលព្យាបាលហ្នឹងឲ្យញាតិញោមគាត់សប្បាយចិត្តគាត់បានឃើញគាត់រីករាយអញ្ចឹងណាប៉ុន្តែបែរជាគេចោទថាខ្ញុំហ្នឹងចង់យកលុយកេងចំណេញលោកកន្លែងហ្នឹងបាទអាហ្នឹងទី1ហើយមួយទៀតមកដល់ឥណ្ឌានេះរឿងលុយ600ដុល្លារលោកប្អូនអាចបកស្រាយបានទេអូសម្រាប់អូញោមតែប៉ុន្តែអាលុយ100ដុល្លារហ្នឹងអាត្មាឃើញច្បាស់ណាស់អាត្មាអានោះអាត្មាទៅនេះមនិតពមានឡៅពួកមនិតពនោះពេលអឺអត់ស្អីលុយអ្នកនៅក្បែរគ្នាហ្នឹង600ដុល្លារ100ដុល្លារបោកអីអស់500ញោមតែពេលណាពេលហើយអត់លេងឈាមលេងឈាមថប់មក100ជាងស្រាប់អីអាត្មានៅចូលក្បែរហ្នឹងអាត្មាអត់លេងឃើញឃើញលុយស្អាតខ្ញុំមកមិនហ៊ានអត់បានលុយមកពីណាណា100យ៉ាងម៉េចមកអត់មកនេះអត់អត់មានលុយហ្នឹងហួយអត់ដកលុយអាត្មាចាយរហូតដល់លុយទិញម្ហូបអត់ដកឲ្យអាត្មាតែសុំមកធីមកធីថា អត់មានលុយមកទេពេលហើយថាអត់ដើរមកប្រាប់អាត្មាអារឿងលុយនោះបងអូនមិនដេញដោតទេថាអាលុយដែលអាត្មាឃើញណាអាត្មាក៏ថាអឺហើយលុយលុយអាត្មាបាត់អត់អាត្មាសារខ្ញុំគិតមើល ហើយមួយទៀតអឺយកមានន័យថាពេលដែលទៅឡើងទៅកណាយកទៅសង្គមមិនទាន់កណាជួយកាន់ថងយាមឲ្យកណាដឹងថាលុយហ្នឹងមានអូអូអូថាហើយហើយខ្ញុំលុយហ្នឹងអាត្មាសង្ស័យគាត់ហើយគាត់ទៅខ្មែរវិញហ្នឹងគាត់ដកលុយអាត្មាយន្តហោះហ្នឹងក៏អត់មានប្រាប់អាត្មាចាស់លុយហ្នឹងអត់ខ្ញុំអត់ដកនៅចិត្តឯងហើយរបស់ខ្ញុំវាយថាមិនជឿថាលុយហ្នឹងដកប្រើអស់ទៅថាវិញអឺប្រាប់របស់ខ្ញុំវាយទៅអាលុយដែលទៅឲ្យថ្លៃពេទ្យណាអឺហើយពេលដកមកស្មានថាមិនថោកទេលុយហ្នឹងលុយសម្រាប់ទិញអឺមកថ្លៃពេទ្យមិនបានមកដកលុយអាត្មាអញ្ចឹងសូមបងវិញហ្នឹងអឺជួយបងលុយដែលប្រមាណដែលថាយកប្រមាណលុយធំធំឯងណែធំធំអាត្មាសូមថាចៃនៅមកវិញមកដើម្បីអាត្មាបន្តជីវិតមកថ្លៃពេទ្យលុយខ្លះដែលចង់សុំមកវិញលុយថ្លៃដកទៅខ្មែរយន្តហោះហ្នឹងហើយលុយ1500ហើយលុយថ្លៃបងចូលហើយនឹងមានលុយអីទៀតហើយលុយបើទូរស័ព្ទអាហ្នឹងណែអាហ្នឹងអាណាអាភ្នែកឲ្យអត់ទេយ៉ាងយកប៉ុណ្ណឹងទេហើយពេលកុករឿងលុយកម៉ាលុយអីយកកន្លងមកក៏លោកអត់សាររើដែរមាននិយាយអីទេគាត់ថាអឺសុំដល់លុយដុំដុំដែលយកទៅហ្នឹងទេអាត្មាមើលលោកទេសល់តិចណាស់បើអាត្មាអត់មានលុយហ្នឹងឲ្យអាត្មាអឺខំអីមកអាត្មាខំដល់លុយញាតិញោមជួយអាត្មាហ្នឹងហើយឥឡូវនេះញោមយកទៅអស់ហើយហ្នឹងហើយអាត្មាបានលុយណាឲ្យពេទ្យមកអាត្មាអត់ទាន់ព្យាបាលហើយហ្នឹងអាត្មាមានសុំបងបងដែរមេត្តាដល់ជីវិតអាត្មាផងហើយឈប់ហើយរឿងលុយកាក់បាត់ក្រហមអូថាបាត់ក្រហមដោះស្រាយទៅគាត់ចង់យកវិញក៏យកគាត់ចង់ឲ្យក៏ឲ្យទៅអាហ្នឹងដកលុយកាក់បាត់ក្រហមដែរថាពេទ្យហ្នឹងសូមឲ្យមកវិញមកហើយអឺមកមិនហ៊ានឈប់អមរៀមអាត្មាការព្យាបាលហើយតែមកផ្អាកអាឲ្យហាងអាយ៉ាងនេះឯងមិនឲ្យវាអាត្មាអីអាត្មាមកនេះនេះអាត្មាចោលមានជីវិតរស់ដល់ខ្មែរវិញណាហើយមិនឲ្យញោមព្យាយាមមិនអាកានេះអាត្មាហ្នឹងមិនញោមធ្វើហ្នឹងដូចញោមសម្រាប់ជីវិតអាត្មាហ្នឹងញោមអឺអាចូលដែរឆាប់ថាហ្នឹងណាមកអាទុយអាទុយអាធំនៅអានោះអត់អាត្មាសុំទោសគាត់ណាថាผมអីអាត្មាមិនសុំទោសទេញោមគាត់មានអាត្មាថាបងអូនបាច់បាច់មកមិនសុំទោសបងអូនខាតមកនឹងវាកាត់អាត្មាភ័យខាតអីមិនព្យាបាលឲ្យក៏សុំចាញ់អីហើយអីអូអាត្មាចូលគោរពអីព្យាយាមអាត្មានឹងអឺមានអូសំពះសុំទោសទេអីណាហើយបាច់លោកខ្ញុំអត់មើលមើលហើយអាឡៃហ្នឹងមកសុំទេញោមនេះអត់ស្អល់មុខអាត្មាអត់ពុញមុខអាត្មាណាស្អល់មុខអាត្មាពីអ្នកបរទេសអឺស្អល់ថាមិនអូនមិនមិនហើយទូរស័ព្ទអាត្មាណាអត់យកទៅធ្វើយកទៅធ្វើទូរស័ព្ទនេះអាយដល់ទៅអាត្មាហ្នឹងឆាតមើលសារតខ្លួនអឺឆែកមើលអឺតខ្លួនរបស់អាត្មាហើយមកវិញស្អល់មុខអាត្មាថាអាត្មាចុះហើយដល់ពិតទៅអាត្មាមិនខុសទេញោមអាត្មារៀបរាប់អាពិតប្រាប់ញោមមែនលីអាត្មាមែនអាត្មាទុកចិត្តគាត់ថានេះមកវិញហ៊ាននេះអត់យកលុយអាត្មាអស់ប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះអាត្មាមិនអីតែដល់អីញោមមែនលីអត់ទិញសតអាអាត្មានិយាយការពិតណាឲ្យញោមអត់មិនហ៊ានហ្នឹងហើយដើម្បីឲ្យញោមអាហ្នឹងមកធ្វើផុសតាគំរាមអាត្មាញោមមិនធ្វើមកអាត្មាអត់ខ្លាចទេមុនមកអាត្មាថាអាត្មាអត់សុំទោសទេអាត្មាខុសទេដល់ពេលនិយាយអានេះអាវាកាត់នឹងមកបាទអាត្មាហ្នឹងចាញ់ទេញោមនេះឥឡូវនេះអាឡូវណាដឹងអាណាមានណាហ្នឹងមែនមែនទេមានអាត្មាហ្នឹងមែនហ្នឹងបើនៅតែរឿងតឹងអូននឹងខាតបង់គ្រប់យ៉ាងបងនិយាយណាការ ងារវះកាត់អូនក៏តាមនឹងដូចគ្នា អូអាឡៃហ្នឹងហើយណាអាត្មាខ្លាចបំផុតនៃអមៀមដល់ជីវិតអាត្មាខ្ញុំ ហើយចេះគឺបានមកទេអុកលុកខាងក្រុមហ៊ុន អូឥឡូវតែអុកលុករហូតតែថាអាការមានអាត្មាភ័យខ្ញុំអូយអាត្មាមកនេះដើម្បីរស់រស់អាសាញាតិញោមជួយ ហើយឲ្យមេធាវីទេគេទេមកអីទៀត អត់រំមេធាវីអាត្មាមានមានអ្នកបងមេធាវីណាអាត្មាមានអីហើយអាត្មាសុំមកលុយមកវិញដែរហើយមិនអត់ធ្វើដល់ថ្នាក់ហ្នឹងហើយលុយនេះលុយញាតិញោមលុយដាក់មកក្រហមឲ្យអាត្មាទេហើយមកមកអត់សុំអាត្មាអូនអាណាចអត់បាននេះអាណាអាត្មាឲ្យដែរអាត្មាដៃមិនដោះទេអាត្មាឲ្យរហូត តែដកលុយលោកដូចឯង តែដក ធ្វើអីចង់ប្រើអីយកជារបស់ផ្ទាល់ខ្លួនអត់ អូដកទៅឲ្យអត់ដកលុយប្រាប់អាត្មាអាត្មាអត់ចិត្តដែរខ្ញុំចាស់លុយឲ្យធ្វើអត់មានសិទ្ធធ្វើអីលុយអ្នកគ្រូអ្នកបែងចែកឲ្យខ្ញុំប៉ុណ្ណេះប៉ុណ្ណេះឲ្យថាដកលុយក្នុងមួយខែអីណាឲ្យអាត្មាប៉ុណ្ណេះប៉ុណ្ណេះ ហើយគិតកម្រងថាទៅវិញគឺសិតអត់ឲ្យលោកប្រើប្រាស់លុយទេគឺគេទុកឲ្យតែមួយខែប្រហែលប្រហែលទេ អូហើយខ្ញុំអត់មើលមើលអាត្មាខ្ញុំចាស់លុយអត់មានសិទ្ធធ្វើអីហើយចោទថាអាត្មាយកលុយទៅឲ្យប្អូនអាត្មាទូនអត់ថាអាត្មាឲ្យអាត្មាមិនដែលឲ្យលោកគាត់ទេឲ្យ100 200ឲ្យប្អូនទិញដោះអូឲ្យអូនឲ្យឲ្យក្មួយ ហើយមួយទៀតសំណួរសួរថាតើលុយលោកដែលគេឲ្យហ្នឹងយ៉ាងប្រហែលហ្នឹងតាណាអស់ហើយ អូ ខ្ញុំចង់ឆ្លើយថាលុយហ្នឹងគឺឲ្យក្រេពេទ្យ ឲ្យពេទ្យ ព្រោះជីវិតលោកនៅពេទ្យរហូតនៅក្រេពេទ្យរហូតមានពេលវេលាសូម្បីនៅបន្ទប់មិនសូវមានពេលវេលានៅផងអញ្ចឹងចូលសង្គ្រោះបន្តម្ដងអស់ប្រហែលចូលពេទ្យចូលលាងខ្លួន1ម៉ោង2ម៉ោងទៅទៅចូលកន្លែងដាក់អុកស៊ីហ្សែន ខ្ញុំមើលដែរអាត្មាលាងឈាមមួយថ្ងៃម្ដងម្ដងម្ដងប៉ោអាត្មាពិបាកណាស់ ខ្ញុំចង់ធ្វើទៅវិញថាលុយដែលយកទៅទាំងអស់នេះអាលុយដែលយកចំណេញទៅជាច្រើននេះអាលុយខ្លះក៏បានដោយលោកឲ្យលុយខ្លះយកដោយអត់មានសុំលោកណាលុយខ្លះសុំនេះសុំនោះហើយលុយរឿងកម្មារឿងអីយកទៅដល់អត់មានសួរអត់មានអត់មានអត់មានសុំលោកសុំអីហ្នឹងសួរយកតាណាលុយហ្នឹងហើយនឹងលុយផ្សេងផ្សេងជាច្រើនអានេះខ្ញុំរៀបរាប់ហ្នឹងគាត់តែត្រួសត្រាសលុយដុំដុំទេ លុយអានេះបកញប់ច្រើនណាស់ឥឡូវអាត្មាសុំមកលុយសម្រាប់មកមើលថែជំនួយមកសុំបងពីអាណិតដល់ជីវិតអាណាផងព្រោះអាណាចង់មានជីវិតរស់នៅខ្មែរវិញណាអាណានៅនេះអាណាធុញអាណាពិបាកចិត្តរហូតអាណាសុំស្នើសុំឲ្យ អូនស្នើណា អូ គាត់ថាសូមបញ្ចប់ថាបើអឺគាត់ថាដឹងខ្លួនឯងខុសហើយសូមយកទៅឲ្យលុយលោកវិញមក អាណា អត់មានអីពួកខ្ញុំកណា អត់ចោលមានរឿងទេ ឲ្យមានណាគេជាប់កុំពន្ធនាគារជាប់ទោសអីទេគាត់តែចង់បានលុយហ្នឹងដើម្បីលោកព្យាបាលព្រោះលុយហ្នឹងចិត្តអស់ហើយ9000លុយដុល្លារ9000វាអាចទៅដល់ហ្នឹងទេ អត់ដល់ទេចំណាយទេ ខែ4 4000អា4000ជាងចុះបើសិនជាអឺអឺត្រូវទិញទុកមួយឆ្នាំ2ឆ្នាំតើលុយ9000គ្រប់ពេលគាត់តែថ្លៃឆ្នាំ8000បាត់ហើយហើយយើងនៅអាហ្នឹងយើងទិញតែ2ឆ្នាំហ្មងហើយយើងនៅលាងឈាមឥឡូវនឹងទៀតរំដល់ព្យាបាលព្យាបាលត្រូវមើលថែសុខភាពមួយខែទៀតហើយលុយថ្លៃបន្ទប់មួយខែ600ដុល្លារហើយទៅរកលុយណាអញ្ចឹងបាទខ្ញុំត្រូវតែអឺចូលរួមខ្ញុំសាកសីខ្ញុំក្នុងនឹងករណីអីខ្លះហើយក្នុងរឿងដែលចង់ទាញខ្ញុំចូលដើម្បីឲ្យខ្ញុំជាប់ជាមួយខ្ញុំដឹងតាអញ្ចឹងហើយបានខ្ញុំអត់ជាប់ជាមួយខ្ញុំខ្ញុំដឹងថាកំពុងតែឲ្យខ្ញុំចូលរួមជាមួយដើម្បីធ្វើការងារនឹងរួមគ្នាស្រួលប៉ុន្តែខ្ញុំមិនអាចទៅរួមចូលខ្ញុំតែងប្រកាសហើយថាខ្ញុំរទីគុណខ្មែរអង្គរក្រមែនតែខ្ញុំសូមរស់នៅដោយឧត្តមគតិរបស់ខ្ញុំខ្ញុំក្រមែនខ្ញុំហូបចុកអឺត្រឹមអាហារ3ពេលទេខ្ញុំមានគ្រប់គ្រាន់ហើយហើយមួយទៀតបើសិនជាខ្ញុំបានលុយលុះត្រាតែលោកហាមកថាបងរដ្ឋីអាត្មាឲ្យបង100 200ខ្ញុំខ្ញុំយក អូ តែបើសិនជាឲ្យខ្ញុំទៅសុំឥឡូវដឹងសួរថាខ្ញុំកណាដែរទៅ អត់ទេខ្ញុំ កុំចង់ចេះសុំចង់ចោះកណាជួយយូរហើយឲ្យកណា3 4 5ពាន់ដែរ អត់ដែរសុំលុយអាត្មាទេអត់មានដែរនាំថាធ្វើម៉េចទុកលុយនឹងសម្រាប់ព្យាបាលហើយប៉ុណ្ណេះប៉ុណ្ណេះលុយនឹងកុំឲ្យប៉ុណ្ណេះប៉ុណ្ណាអត់ដែរខ្ញុំអត់ឈឺអត់ដកលុយខ្លួនឯងទៅមើលដែរខ្ញុំមកតែពួកអត់នោះដកលុយអាត្មានេះប៉ុណ្ណាអត់មានតែណៃ មិញអស់500ដុល្លារកណាមានសុំប៉ុណ្ណេះអាម៉ាត់ អត់ គឺលុយខ្ញុំទាំងអស់ហើយខ្ញុំប្រាប់ថាខ្ញុំហ៊ានបញ្ជាក់ស្អាតសំថាខ្ញុំដល់នានេះខ្ញុំបានដកលុយដុល្លារមកទេអញ្ចឹងខ្ញុំមានលុយដុល្លារក្នុងខ្លួនទេ អ នានេះបើសិនជាខ្ញុំយកលុយលោកខ្ញុំត្រូវតែមានលុយក្នុងខ្លួនហើយហើយព្រោះនៅនានេះអាចយកដាក់កង់បានទេណា អ ហើយបើសិនជាខ្ញុំទៅខ្មែរវិញខ្ញុំមានលុយរាប់ម៉ឺនដុល្លារក្នុងក្នុងដៃខ្ញុំដុល្លារអាហ្នឹងមានន័យថាខ្ញុំលួចលុយលោកហើយហើយខ្ញុំចង់និយាយថាសួរថាអ្នកណាអ្នកយកលុយលោកអ្នកណាទៅខ្មែរច្រើនអ្នកនឹងអ្នកយកលុយលោក អូណា ខ្មែរគេអាចយកលុយទៅបាន វិញមកវិញមកនេះយន្តហោះ ហើយដកលុយអត់ប្រាប់ អត់ទៅខ្មែរម្ដងផងហើយខ្ញុំអត់មានលុយទេមុនខ្ញុំត្រូវចាយលុយខ្ញុំត្រូវបាញ់លុយគេហើយបងប្អូនអាចសួរអ្នកបងប្អូនខ្មែរនៅឥណ្ឌានេះទាំងអស់ថាតើខ្ញុំរទីខ្មែរអង្គរនឹងសំដែងគេថាអត់អើគេថាខ្ញុំសំដែងមើលលោកឥឡូវលោកប្អូនកណាសំដែងហ្នឹង មិនអ្នកសំដែងរបស់ខ្ញុំឡាយទេអត់មានបានមើលថែអាត្មានៅក្នុងការឡាយទេអត់មកដល់សូវមិនក្រោកមកដល់បាយក៏មិនធ្វើឆានហើយនេះអត់សូវយូរខ្ញុំដល់មកពី10ថ្ងៃក្រោយហើយអាខ្ញុំឃើញអាភាពមួយអីដល់ផ្លេតអីអត់មកសម្ដែងផ្លេតអត់វិញទៅពេទ្យរាល់ដងមានបញ្ហាអីបញ្ហាអីនៅអត់មិនដែរខ្វាត់ទេមិនដែរស្រួលទេហើយពេលខ្លះទៅពេទ្យ4 10ម៉ោងមាននៅក្នុងឆ្នាំ3នាក់ណានៅក្បែរមានញោមនេះអត់ដើរលេងថតផឹកចៃផឹកអីបោះអត់នោះមួយគ្នាអត់អត់មិនដែរមើលថាស្មាត់នេះខ្ញុំនេះបាទចាយសុទ្ធហើយឥឡូវនេះស្មាសុទ្ធចោលបានលុយមកវិញទេព្រោះស្មាវាអត់មានលុយសម្រាប់ឲ្យពេទ្យហើយអត់បាច់នេះបងអូនយកទៅបងយកនៃអាណាទៅហើយឲ្យអាស្មាយកដីមិនជំងឺត្រូវការលុយស្មាមិនត្រូវការដីទេអាស្មាថាបងយកដីមិនពេទ្យត្រូវការលុយអត់មិនត្រូវការដីទេរឿងខូចផ្ទាល់ខ្លួនរឿងស្រីញីរឿងដើរហ្នឹងអាហ្នឹងច្រើនណាស់ខ្ញុំអត់សើរើតែខ្ញុំដឹងច្រើនប៉ុន្តែខ្ញុំអត់សើរើទេខ្ញុំគាត់តែសើរើរឿងលុយប៉ុណ្្នឹងឯងអាស្មានៅណាសើមួយអាស្មាអត់និយាយមិនអាស្មានៅអស់ហ្នឹងអាស្មាមិនចង់ទេគាត់នៅយើងដឹងរឿងនិយាយអីខ្លះហើយមានស្រីមានញីអីខ្លះអាហ្នឹងយើងខ្ញុំអត់ចង់សើរើច្រើនព្រោះចង់សើរើតែរឿងលុយលោកទេព្រោះឥឡូវនេះទឹកដល់ច្រមុះហើយលុយអត់គ្រប់ក្នុងអត់គ្រប់ហើយឲ្យអាស្មាស្ងាត់មិនញាតឡើយណាបើសិនតែខ្ញុំមិននិយាយហើយសារខ្ញុំហាត់អីបាននិយាយបើខ្ញុំមិនជួយការពារលោកណាការពារលោកណាព្រោះខ្ញុំអ្នកអមើលលោកហើយទី1ហើយទី2លោកកំព្រាកមានណាគេទីពឹងទេបើខ្ញុំរត់ទីមិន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 សុខចិត្តការពារលោកទោះតែណាការពារលោកអញ្ចឹងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់បាទបើសិនជាខ្ញុំជាអ្នករួមគំនិតណាខ្ញុំមិនអាចមកឈោជួយយើងបាទបាទនឹងអត់ស្មើវិញស្មើម៉ាត់ខ្ញុំអាស្មានៅមួយអត់អាស្មាមានអារម្មណ៍ថាសុវត្ថិភាពមានក្តីសុខអស់ដៅតែពេលពីអ្នកអត់មកគឺអាស្មាបំផាត់អាស្មាភ័យមានអារម្មណ៍ថាអត់មូលនោះវាពួកនេះអត់មកសួរលុយនេះផ្សេងមកមិនហ៊ានលុយលុយលុយអាស្មាពេលឃើញលុយអាស្មាបំផាត់ចិត្តណានេះសុំមិនឲ្យទេថាថាយើងរបស់ពុនពេលចូលក្រោយឯខ្មែរវិញនេះផុសថាអាស្មារបស់ពុនទេអាស្មាអឺរបស់ពុនមិនទៅសុំអីអាស្មាឲ្យនឹងសុំអីអាស្មាឲ្យនឹងហើយចោលថាអាស្មារបស់ពុនអាស្មាកន្លែងហ្នឹងអាស្មាអត់ចិត្តមួយអត់ហើយពេកអាស្មាផុសថាអត់ទៅហើយអត់បាននេះថាទៅគេយកអាហ្នឹងទៅមកគំរាមហ្នឹងមកគំរាមគំរាមទៅហើយគំរាមដល់ជីវិតអាស្មានេះគំរាមដល់ការវះកាត់ពេលហើយអាស្មានៅឃើញថាខ្ញុំឃើញយើងអាស្មាភ័យខ្លាចទៀតវាអត់ឲ្យហើយបាត់ខ្មែរខ្ញុំឃើញឯមកយូរយូរដែរតែក៏នឹងមិនទៅទេឲ្យគេគ្នាឯងគេសរសេរសេរអ្នកសម្រួលមុនមកបានថាអត់សុំទោសទេអត់សុំទោសទេពេលបខំថាអត់ទេអត់ទេថតនេះអូពេលសុំទោសទេបានអត់ចិត្តបានហើយមកងំមកទៅមកចិត្តស្លាប់ពេលហើយអត់អត់បានជាអូនយកទៅមិនឃើញអត់យកសារណាផុសនៅសុំទោសដល់ទៅពួកអត់ទេអូនេះចាំទៅនៅក្នុងវីដេអូនេះអត់វែងឆ្ងាយទៀតទេគាត់តែសូមស្នើទៅដល់ខាងថ្នាក់ដឹកនាំដែលមួយធំហើយនឹងបងប្អូនសហវជនទាំងអស់ដែលបានជួយលោករាប់ម៉ឺនដុល្លារសូមជួយរកយុត្តិធម៌ឲ្យលោកខ្ញុំខ្ញុំមានអីខ្សែខ្នងអាងដូចគេទេគឺខ្ញុំមានតែខ្លួនមួយទេហើយក៏សង្ឃឹមថាបងប្អូនអ្នកផលិតវីដេអូអ្នកព័ត៌មានសូមបងប្អូនទាំងអស់គ្នាមុននឹងជឿទៅលើបុគ្គលហ្នឹងគឺសូមបងប្អូនពិចារណាផងបើសិនជាខ្ញុំលួចលុយលោកខ្ញុំមិនអាចនឹងអង្គុយមួយលោកបានទេហើយបើសិនជាខ្ញុំប្រកេងវាញ់លោកក៏ខ្ញុំមិនអាចអង្គុយទីនេះបានដែរអាស្មាសូមថាសូមដល់ញាតិញោមទាំងអស់ជួយអាស្មាឲ្យបងបងនិមន្តជួយផ្សព្វផ្សាយអាស្មាហ្នឹងជួយរងយុត្តិធម៌អាស្មាវិញផងព្រោះអាស្មាអត់មានទីពឹងទេហើយមានរោប្តីអាស្មារោមេធាវីរោអីតាមច្បាប់បាច់អាស្មាសូមឲ្យញាតិញោមជួយមកអាស្មាអត់មានបានខុសទេអាស្មាចោលបានលុយនៅមកព្យាបាលវិញទេមកអាស្មាបានលុយអាស្មា ព្យាបាលហើយ ច្បាស់ហើយមានរួចឯកាទៀត អស់ដែរអត់មានឆ្នាំដូចអត់ព្យាបាលដែរបង នៅលេខថាមួយជីវិតចឹងបានខ្ញុំសម្រេចចិត្តថាធ្វើវីដេអូនេះគឺបងប្អូនបានដឹងហើយអឺខ្ញុំមិនជឿថាយើងការពារមនុស្សល្អយើងការពារជនរងគ្រោះយើងជាប់ទោសហើយនេះបើសិនជាខ្ញុំជាប់ទោសដោយសារតែខ្ញុំអត់មានខ្សែមានខ្នងអាហ្នឹងគឺជារឿងមួយដែលគួរឲ្យសោកស្ដាយក្នុងនាមជាមនុស្សម្នាក់ដែលខ្ញុំរក្សាតម្លៃនៃនៃសិលធម៌សង្គមរក្សាតម្លៃយើងនៃច្បាប់យើងធ្វើរឿងទៅតាមច្បាប់យើងឃើញខុសយើងថាខុសអញ្ចឹងខ្ញុំចង់ប្រាប់ថាខ្ញុំជាសាក្សីហើយខ្ញុំក៏មិនមែនជាអ្នកប្តឹងអីតែគ្រាន់តែថាខ្ញុំជាសាក្សីឲ្យលោកពួកខ្ញុំនៅមួយលោករឿងអីខ្លះខ្ញុំដឹងដែរតែកន្លងមកខ្ញុំមិនចង់មាត់ដោយសារតែខ្ញុំគិតថាធ្វើម៉េចឲ្យលោកបានជាបានពួកខ្ញុំអ្វីដែលខ្ញុំចង់បានគឺចង់ឲ្យលោកបានរស់តែប៉ុណ្្នឹងទេអត់មានចង់អីទៅរស់រឿងបញ្ហាអីណាទេសូម្បីតែខ្ញុំនិយាយនេះក៏ខ្ញុំមានអារម្មណ៍ថាអាណិតដែរបើសិនជាពួកគាត់មានបញ្ហាជាប់ទោសឬក៏អីក៏ខ្ញុំមានអារម្មណ៍អាណិតដែរខ្ញុំអត់ចង់ឲ្យមានបញ្ហានឹងកើតឡើងជាមួយពួកគាត់ទេគ្រាន់តែចង់ឲ្យពួកគាត់ដឹងកំហុសហើយទទួលស្គាល់កំហុសរបស់ខ្លួនឯងហើយឲ្យលើលោកវិញគឺខ្ញុំអត់មានចិត្តចាប់ទោសអូដំណើរទៅដល់ត្រូវទៅឲ្យពួកគាត់ជាប់ទោសជាប់គុកទៅពន្ធនាគារអីផ្សេងគឺខ្ញុំអត់ត្រូវការពីនឹងទេគឺខ្ញុំអត់ចង់ឲ្យបុគ្គលណាមួយឈឺចាប់ដោយសារតែអ្វីដែលខ្ញុំធ្វើទេប៉ុន្តែខ្ញុំត្រូវតែធ្វើដោយសារតែខ្ញុំត្រូវតែការពារមនុស្សស្លូតត្រង់ការពារមនុស្សដែលខ្ញុំរងគ្រោះបាទអញ្ចឹងខ្ញុំខំថាបងប្អូនអរគ្នានឹងជួយលោកម្ចាស់ទាំងអស់គ្នាហើយពិសេសបងប្អូនបណ្ដាញសង្គមសូមជួយទាំងអស់គ្នាដើម្បីរកយុត្តិធម៌ឲ្យលោកផងហើយក្នុងនាមជាអ្នកដែលនៅមើលថែលោកគឺខ្ញុំសូមអរគុណបងប្អូនជាច្រើនដែលតែងបារម្ភខ្វាយខ្វល់ខ្ញុំហើយឆាតមកជាច្រើនហើយជាពិសេសផ្ដល់កោះតាងជាច្រើនឲ្យខ្ញុំបាទខ្ញុំអរគុណច្រើនបងប្អូនហើយខ្ញុំថាគឺសែចែកបីទាំងអស់គ្នាបាទគោរពអរគុណនិងគោរពជំរាបលាបាទ។